සංඝං සරණං ගච්ඡාමි. 16អដ្ឋខោអាយសមតោសុទិនសៈមេតាតសារតយាអច្ចយេនៈហរិតេនៈគោមយេនៈបដវឹងអោបញ្ឆាពេត្វាទ្វេបញ្ជេការាពេសិឯកੰហិរញ្ញសៈឯកੰសុវណ្ណសៈតាវៈមហន្តាបញ្ជាអហេសង្អោរតោដេហតោបុរិសោបារតោដេហតាំងបុរិសੰអ្នកបសតិបារតោដេហតោបុរិសោអោរតោដេហតាំងបុរិសੰអ្នកបសតិតេបញ្ជេកិលញ្ជេហិបដិច្ឆាទាពេត្វាមច្ឆេអាសនំបញ្ញាពេត្វាតិរោករណយ៉ាងបរិក្ហិបាពេត្វាអាយសមតោសុទិនសៈបុរាណទុតិយិកាំងអមន្តេសិតេនហេវធុយេនៈអលង្ការេនៈអលង្កតាបតតសៈសុទិននសៈបយាអហោសិមនាបាតេនៈអលង្ការេនៈអលង្ការ៉ាតិ16លុះដល់វេលាព្រឹកឡើងមាតាសុទិនភិក្ខុប្រើមនុស្សឲ្យបង្ហាប់ប្រាថពីដោយអាចគោស្រស់រួចឲ្យគោកំណោទ្រាប់ពីរកំណោគឺប្រាក់មួយកំណោមាសមួយកំណោជាកំណោធំធំបុរសឈរខាងអាយមើលទៅបុរសឈរខាងនាយមិនឃើញបុរសឈរខាងនាយមើលមកបុរសឈរខាងអាយក៏មិនឃើញហើយឲ្យបិទបាំងគំនរទាំងពីរនោះដោយកន្ទេលឲ្យក្រាលអាសនៈទុកត្រង់កណ្ដាលរួចឲ្យបាំងរនាំងជុំវិញពីខាងក្រៅគំនរនោះហើយហៅស្រីជាគូពីមុនរបស់សុទិនដ៏មានអាយុមកបង្គាប់ថាកូនស្រីបើដូច្នោះគ្រឿងប្រដាប់ណាដែលឯងស្អិតស្អាងហើយជាទីស្រឡាញ់ពេញចិត្តរបស់សុទិនកូនអញត្រូវឯងស្អិតស្អាងគ្រឿងប្រដាប់នោះចុះអេវ៉ាំងអយេតិខោអាយសមតោសុទិនសៈបុរាណទុតិយិកាអាយសមតោសុទិនសៈមាតុយាបច្ចសោសិស្រីជាគូពីមុនរបស់សុទិនដ៏មានអាយុក៏ទទួលពាក្យមាតារបស់សុទិនដ៏មានអាយុថាចាស់អ្នកមាតាអដ្ឋខោអាយសមាសុទិនោពពញ្ហសមយ៉ាងនិវិសេត្វាបត្តចៃវរមាទាយៈយេនៈសកពិតោនិវេសនំតេនុបសង្កមិឧបសង្កមិត្វាបញ្ញត្តិេអាសនេនិសីតិគ្រានោះសុទិនដ៏មានអាយុស្លៀកស្បង់រួចកាន់យកបាតនិងចីវរក្នុងវេលាព្រឹកលំនៅបិតារបស់ខ្លួននៅត្រង់ទីណាចូលទៅត្រង់ទីនោះលុះចូលទៅដល់ហើយក៏គង់លើអាសនៈដែលគេក្រាលទុកបម្រុងអដ្ឋខោអាយសមតោសុទិនសៈបិតាយេនីយសមាសុទិនោ តេនុបសង្កមិឧបសង្កមិត្វាតេបញ្ចេវិវរាពេត្វាអាយសមន្តੰសុតនੰអេតតវោចៈអ៊ិទន្ទេតាតៈសុទិនៈមាតុមតិកាំងអដ្ឋិកាយៈអដ្ឋិធនំអញ្ញੰបេតិកាំងអញ្ញੰបេតាមហੰលភេតាតៈសុទនៈហៃណាយាវតិតាភោគេចៈភុញ្ចិតੰបញ្ញានិចៈកាតੰអេហេថ្វាំងតាតៈសុទនៈហៃណាយីវតិត្វាភោគេចៈភុញ្ចសុបញ្ញានិចៈករហៃតិលំដាប់នោះបិតារបស់សុទិនដ៏មានអាយុសុទិនដ៏មានអាយុនៅត្រង់ទីណាក៏ចូលទៅត្រង់ទីនោះលុះចូលទៅដល់ហើយបង្គាប់អ្នកបម្រើឲ្យបើកគំនរទ្រព្យទាំងនោះហើយប្រាប់សុទិនដ៏មានអាយុថាសុទិនកូននេះជាទ្រព្យសម្បត្តិដើមខាងស្រីរបស់មាតាលោកនៅមានទ្រព្យសម្បត្តិដើមខាងប្រុសរបស់បិតានិងមរតករបស់ជីតាផ្សេងទៀតសុទិនកូនបើលោកបានសឹកចេញជាក្រហោះមកនឹងបានប្រើប្រាស់សម្បត្តិផងធ្វើបុណ្យទាំងឡាយផងសុទិនកូនចូលលោកសឹកចេញជាក្រហោះមកហើយនឹងប្រើប្រាស់សម្បត្តិទាំងឡាយផងធ្វើបុណ្យឲ្យទានផងតាតៈអ្នកឧស្សាហាមិអ្នកវិសហាមិអភិរតោអហੰព្រះមចរិយ៉ាងចរាមិតិទុតិយំបិខោបេសុទិនតបថាញោមអាត្មាមិនអាចនឹងសឹកបានទេព្រោះអាត្មាពេញចិត្តតែក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌បិតាសុទិនដ៏មានអាយុនិយាយនឹងសុទិនដ៏មានអាយុជាគម្រប់ពីរដងផងបេតតិយំបិខោអាយសមតោសុទិនស្សៈបិតាអាយសមន្តੰសុទិនੰអេតតវោចៈអ៊ិទន្ទេតាតៈសុទិនៈមាតុមតិកាំងអដ្ឋិកាយៈអដ្ឋិធនំអញ្ញੰបេតិកាំងអញ្ញੰបេតាមហੰលភេតាតៈសុទនៈហៃណាយាវតិត្វាភោគេចៈភុញ្ចិតੰបញ្ញានិចៈកាតੰអេហេថ្វាំងតាតៈសុទនៈហៃណាយាវតិត្វាភោគេចៈភុញ្ចសុបញ្ញានិចៈករហៃតិជាគម្រប់បីដងថាសុទិនកូននេះជាទ្រព្យសម្បត្តិដើមខាងស្រីរបស់មាតាលោកនៅមានទ្រព្យសម្បត្តិដើមខាងប្រុសរបស់បិតានិងមរតករបស់ជីតាផ្សេងទៀតសុទិនកូនបើលោកបានសឹកចេញជាក្រហោះមកនឹងបានគ្រប់គ្រងសម្បត្តិទាំងឡាយផងធ្វើបុណ្យឲ្យទានផងសុទិនកូនចូលលោកសឹកចេញជាក្រហោះមកហើយគ្រប់គ្រងសម្បត្តិទាំងឡាយផងធ្វើបុណ្យឲ្យទានផងវតិយាមៈខោតាំងគហបតិសច្ចេថ្វាំងនាតិកត្តហិយាសីតិសុទិននភិក្ខុតបថាគហបតីបើញោមអត់ទោសឲ្យអាត្មាភាពអាត្មាភាពនឹងសូមជម្រាបជូនញោមបន្តិចវទេហិតាតៈ សុទិន្នាតិ បិតាទទួលព្រមថាសុទិនកូន ចូលលោកនិយាយមកចុះ មិនជាអ្វីទេ តេនហេថ្វាំងគហបតិមហន្ទេមហន្ទេសានិបសពកេការាបេត្វាហិរញ្ញសុវណ្ណសៈបរាបេត្វាសកដេហេតពាហាបេត្វាមច្ឆេកង្គាយៈសោតេអោសាទេហេតាំងកិសៈហេតុយ៉ាងហេតេគហបតិភវិសតិតតោនិទានំភយ៉ាងវាឆំភិតតាំងវាលោមហង្សោវាអារខោវាសោតេអ្នកភវិសតិតិសុទិនណភិក្ខុក៏ប្រាប់ថាកហបតីបើដូច្នោះញោមត្រូវបង្គាប់មនុស្សឲ្យធ្វើជាការុងថ្មីធំធំហើយឲ្យច្រកប្រាក់និងមាសឲ្យពេញរួចផ្ទុកដោយរទេះយកទៅចាក់ចោលក្នុងកណ្ដាលខ្សែទឹកទន្លេគង្គាហេតុអ្វីបានជាអាត្មាថាដូច្នោះកហបតីព្រោះថាទ្រព្យទាំងពួងតែងមានដល់អ្នកណាហើយសេចក្តីខ្លាចក្តីសេចក្តីតក់ស្លុតក្តីសេចក្តីព្រឺរោមក្តីការថែរក្សាក្តីតែងមានដល់អ្នកនោះមិនខានព្រោះតែទ្រព្យទាំងនោះជាហេតុបើអ្នកយកមាសប្រាក់ទៅចាក់ចោលក្នុងខ្សែទឹកហើយសេចក្តីអន្តរាយមានភ័យជាដើមនោះនឹងមិនមានដល់អ្នកឡើយអេវ៉ង្វុតេអាយសមតោសុទិន្នសៈបេតាអនត្តមនោអហោសិកថង្ហេនាមៈបតោសុទិនោអេវ៉ង្វកហតីតិកាលសុទិនដ៏មានអាយុពោលយ៉ាងនេះហើយបិតារបស់សុទិនដ៏មានអាយុមានសេចក្តីទោមនស្សតូចចិត្តថាហេតុដូចម្តេចបានជាលោកសុទិនជាកូនពោលយ៉ាងនេះអដ្ឋខោអាយសមតោសុទិន្នសៈបេតាអាយសមតោសុទិន្នសៈបុរាណទុតិយិកាំងអមន្ទេសិតេនហេវត្ថុថ្វាំងបិយាចៈមនាបាចៈអបេវនាមៈបតោសុទិនោតៃហង្បេវចនំករិយាតិគ្រានោះបិតារបស់សុទិនដ៏មានអាយុទើបហៅស្រីបុរាណទុតិយការបស់សុទិនដ៏មានអាយុមកប្រាប់ថាណែនាងក្រមុំបើដូច្នោះនាងឯងជាទីស្រឡាញ់ពេញចិត្តរបស់សុទិនកូនអញនាងធ្វើដូចម្តេចនឹងឲ្យសុទិនកូនអញធ្វើតាមពាក្យនាងឯងបានអដ្ឋខោអាយសមតោសុទិន្នសៈបុរាណទុតិយិកាអាយសមតោសុទិន្នសៈបាទេសុគហេត្វាអាយសមន្តាំងសុទិន្នំអេតតវោចៈកៃតិសានាមៈតាអយពតៈអច្ឆរាយោយាយ៉ាងថ្វាំងហេតុព្រះមចរិយ៉ាងចរសីតិគ្រានោះឯងស្រីបុរាណទុតិយការបស់សុទិនដ៏មានអាយុបានប្រវាអោបជើងទាំងពីររបស់សុទិនដ៏មានអាយុហើយបាននិយាយពាក្យនេះនឹងសុទិនអ្នកភិក្ខុថាបពិតអយបុត្រលោកប្រព្រឹត្តព្រះមចរិយធម៌ព្រោះហេតុនៃស្រីអប្សរទាំងឡាយណាស្រីអប្សរទាំងឡាយនោះ មានទ្រង់ទ្រាយប្រពៃដូចម្តេចទៅ? នខោ អហං ភគិនិ អច្ឆរាណង ហេតុ ព្រហ្មចរិយំ ចរាមិតិ សុទិនភិក្ខុឆ្លើយថា នែប្អូនស្រី អាត្មាមិនបានប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីស្រីអប្សរទាំងនោះទេ អដ្ឋខោ អាយសមតោ សុទិនស្ស បុរាណទុតិយិកា អច្ចតកេ មੰ អាយបតោ សុទនោ ភគិនិវាទេនៈ សមុទាចរតីតិ តថេវៈ មញ្ឆិតាបបតា វេលានោះ ស្រីបុរាណទុតិយិការបស់សុទិនភិក្ខុក៏នឹកទោមនស្សតូចចិត្តថា តាំងពីថ្ងៃនេះតទៅ លោកសុទិនអយបុត្រគ្រាន់តែហៅអញថាប្អូនស្រី ប្អូនស្រីប៉ុណ្ណោះទេ ដូច្នេះហើយក៏ជ្រុបដួលដេកក្នុងទីនោះឯង អដ្ឋខោ អាយស្មាសុទិនោ បិតរੰ អេតតិវោចៈ សច្ចេគហបតិ ភោជនំ ទាតទាតព្យំ ទេថមេនោ វិហេដហយិដ្ឋាតិ គ្រានោះ សុទិនដ៏មានអាយុទើបនិយាយពាក្យនេះនឹងបិតាថា គហបតី បើញោមមានភោជនគួរនឹងឲ្យទាន អាត្មាបានសូមញោមឲ្យទានមកចុះ កុំធ្វើឲ្យអាត្មា កុំធ្វើអាត្មាឲ្យលំបាកពេកឡើយ ភុញ្ចតាតសុទិណាតិ បិតាសុទិនឆ្លើយថា សុទិនកូន ភោជនាហារនោះមាន សូមលោកនិមន្តឆាន់ចុះ អដ្ឋខោ អាយសមតោ សុទិនស្ស មេតាចបិតាចៈ អាយសមន្តੰ សុទិនੰ បណៃតេនៈ ខាតនិយេនៈ ភោជនិយេនៈ សហដ្ឋា សន្តបេសង្សម្បវារេសង្វេលានោះ មាតាបិតារបស់សុទិនដ៏មានអាយុ បានចាត់ចែងចង្ហាន់ដ៏ឆ្ងាញ់ពិសាឲ្យសុទិនអ្នកភិក្ខុដ៏មានអាយុឆាន់ ដោយដៃខ្លួនឯង អដ្ឋខោ អាយសមតោ សុទិនស្ស មេតា អាយសមន្តੰ សុទិនੰ ផុតតាវឹង អោនីតបត្តបាណੰ អេតតិវោចៈ អ៊ិទាំងតាតសុទនៈ កុលੰ អដ្ឋំ មហដ្ឋនំ មហាភោគំ ពហុតជាតរូបរចតੰ ពហុតវិទ្ធោបករណੰ ពហុតធនធញ្ញំ លព្ហិតាតសុទនៈ ហៃណាយាវតិត្វា ភោគាចៈ ភុញ្ចិតង បញ្ញានិ ចកាតង អេហិត្វាំង តាតសុទនៈ ហៃណាយាវតិត្វា ភោគេចៈ ភុញ្ចសុ បញ្ញានិចៈ ករោហិតិ សម័យនោះឯង មាតារបស់សុទិនដ៏មានអាយុបាននិយាយនឹងសុទិនភិក្ខុ នៅវេលាឆាន់រួចហើយ លែងលូកដៃទៅក្នុងបាតហើយថា នែសុទិនកូន ត្រកូលនេះស្ដុកស្ដំ មានទ្រព្យច្រើន មានភោគៈច្រើន មានមាសប្រាក់បរិបូរណ៍ មានគ្រឿងឧបករណ៍បរិបូរណ៍មានស្រូវអង្ករបរិបូរណ៍ នែសុទិនកូន សូមលោកនិមន្តសឹកចេញជាគ្រហស្ថមក នឹងបានប្រើប្រាស់នូវទ្រព្យសម្បត្តិទាំងឡាយផង ធ្វើបុណ្យឲ្យទានផង សុទិនកូន សូមលោកនិមន្តសឹកចេញជាគ្រហស្ថមក ហើយនឹងចាយវាយនូវសម្បត្តិទាំងឡាយ ធ្វើបុណ្យឲ្យទានចុះ អមៈអ្នកឧស្សាហាមិ អ្នកវិសហាមិ អភិរតោអហង្ព្រះមចរិយ៉ាងចរាមីតិ សុទិនភិក្ខុឆ្លើយថាញោម អាត្មាមិនអាចហ៊ានធ្វើយ៉ាងនេះទេ អាត្មាត្រេកអរចំពោះតែត្រង់ប្រព្រឹត្តព្រះមចរិយធម៌តែម្យ៉ាង ទុតិយំបិខោបេតតិយំបិខោអាយសមតោសុទិនសៈមេតាអាយសមន្តាំងសុទនំអេតតវោចៈ អ៊ិទាំងតាតសុទនៈកុលੰអត្តហੰមហត្ថនំមហាភោគំពហុតជាតរូបរចតាំងពហុតវត្ថោបករណੰពហុតធនៈធញ្ញੰតេនហេតាតសុទនៈពីជកੰបិទេហេមីណោអបតកੰសាបតយ៉ាងលិឆវិណោអតិហរាបេសន្តិ មេដារបស់សុទិនភិក្ខុដ៏មានអាយុបាននិយាយពាក្យនេះនឹងសុទិនភិក្ខុដ៏មានអាយុជាគម្រប់ពីរដងផងពេជាគម្រប់បីដងផងថាសុទិនកូនត្រកូលនេះស្ដុកស្ដំមានទ្រព្យច្រើន មានភោគៈច្រើន មានមាសប្រាក់បរិបូរណ៍មានគ្រឿងឧបករណ៍បរិបូរណ៍មានស្រូវអង្ករបរិបូរណ៍សុទិនកូនបើដូច្នោះសូមលោកអាណិតគ្រាន់តែឲ្យពូជបន្តិចចុះកុំឲ្យពួកស្ដេចលិច្ឆវីមករឹបជាន់យកទ្រព្យសម្បត្តិរបស់យើងជារបស់យើងដែលជាត្រកូលឥតកូននោះឡើយអេតាំងខោមេអមសកាកាតន្តិសុទិនភិក្ខុឆ្លើយថាញោមបើគ្រាន់តែធ្វើកិច្ចប៉ុណ្ណេះអាត្មាអាចធ្វើឲ្យបានកហੰបនៈតាតសុទនៈអេតរហេវិហរសីតិមេដាសុទិនសួរថាសុទិនកូនឥឡូវនេះលោកគង់នៅឯណាមហាវនេអមាតិសុទិនភិក្ខុតបថាញោមអាត្មានៅក្នុងព្រៃមហាវ័នអដ្ឋខោអាយសមាសុទិនោឧទ្ធាយាសនាបកាមិគ្រានោះឯងសុទិនដ៏មានអាយុក៏ក្រោកចាកអាសនៈហើយចេញដើរទៅខ្ញុំប្រកាសណាអាត្មាភាពសូមអភ័យទោសរាល់កំហុសទាំងឡាយដោយចេតនាក្តីនិងអចេតនាក្តីនិងសូមទទួលយកនៅការតិទៀនអំពីសំណាក់នៃវិញ្ញូជនទាំងឡាយជួយបំពេញត្រង់ចំណុចដែលខ្វះខាតពុទ្ធសាសនំចិរੰតដ្ឋតុសូមឲ្យព្រះពុទ្ធសាសនាតាំងនៅអស់កាលយូរបរិយត្តិធម្មោសាសនាអាយុព្រះបរិយត្តិធម៌ជាអាយុនៃព្រះពុទ្ធសាសនាធម្មទានំសព្វទានំจิនេតិ ធម្មទានឈ្នះអស់ទានទាំងពួង សូមអនុមោទនាបុណ្យ។